បាទសម្រាប់កញ្ចក់រថយន្តបងប្រុសវិញគាត់អញ្ជើញមកពីទីរួមខេត្តកំពង់ស្ពឺដែលគាត់មានបញ្ហាបាយកញ្ចក់ប្រព័ន្ធមេដៃបងប្អូនដល់គ្នាហើយជើងច្រានទៀតហើយអ្វីដែលគាត់ជឿជាក់លើសេវាកម្មតារាអត់កញ្ចក់រថយន្តគាត់ក៏បានជើញមកដល់ទីកន្លែងអ្វីដែលយើងធ្វើបានស្អាតលុះត្រាណាតែកញ្ចក់យើងនឹងអត់តន់ត្រូវទឹកភ្លៀងលាងទឹកបកផ្លាត់ទឹកដែលរបស់គាត់នេះរៀងចូលទឹកហើយវាបែកដាច់សាច់ហើយបែករៀងធំអញ្ចឹងនៅពេលដែលយើងធ្វើហើយគឺឃើញថាកាត់ស្នាមបានប្រហែលជា 70% បាននេះជាអ្វីដែលយើងមកធ្វើហើយអញ្ចឹងយើងមើលពីខាងក្នុងទៅវិញទៅវាអត់ឃើញចាំងភ្លឺដូចមុនទេហើយសម្រាប់បងប្រុសគាត់ក៏ទទួលយកនៅសេវាកម្មបិទ UV មកកាត់មុខដែរបាទដោយសារតែកញ្ចក់ឡានរបស់គាត់គាត់ថាជីកទៅក្តៅអញ្ចឹងគាត់បិទ UV មកកាត់មុខនេះដោយច្រាស់ដែរយកនៅប្រភេទ sticker Dr. Cool យកមកបិទដែលមានគុណសម្បត្តិទុកការពារកម្ដៅបានទៅដល់ 98% បាទបិទហើយគឺជីកស្រួលមកបងប្អូនតិចបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបងប្រុសអីបាននិយាយពីការមើលផ្លូវវិញគឺយប់ឡើងមើលច្បាស់តែងល្អបងប្អូនអរគ្នាគឺវាជាប្រភេទ sticker HD មើលផ្លូវច្បាស់ហើយទុកកម្ដៅបានខ្ពស់បាទអរគុណច្រើនសម្រាប់ការគ្រប់គ្រង